Soom Annyat krob ka doy chea chimreap su dol bong paon prai mat teang ok khnie sa chi thmey ma dong tiet phong dai neu knong thngai ni keu jeung vol trolop ma chup khnie sa chi thmey ma dong tiet chi muay ning ka chai chuun neu damroy chnat awong da thveu ka chai chuun dol bong paon prai mat សម្រាប់យកទៅលេងផ្សងសំណាងជាបន្តផងដែរនៅក្នុងថ្ងៃនេះបើសិនជាបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តជាមួយនឹងការចែកជូនតម្រុយឆ្នោតអវងក្នុងថ្ងៃទី 23 ខែ8ឆ្នាំ 2021នេះបងប្អូនគឺសូមជួយចុចឡាយនៅសញ្ញាមេដៃឡើងលើម្នាក់មួយ រួចហើយគឺជួយចុចសាប់ស្ក្រាយឬក៏ពាក្យខ្មែរយើងដែលគេហៅថាជីវគឺបងប្អូនប្រិយមិត្តចុចម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃបានអញ្ចឹងគឺជាបន្តទៀតផងដែរនៅក្នុងថ្ងៃនេះសូមបងប្អូនបន្តទៅមើលនៅការចែកជូននៅតម្រុយឆ្នោតអវងថ្ងៃទី 23ទាំងអស់គ្នា ចំពោះលេខដែលល្អក្នុងខ្ទង់ទី1គឺអាវងបានធ្វើការចែកជូនតម្រុយឆ្នោតដល់បងប្អូនប្រិយមិត្តគឺមាននៅលេខ63ដែលធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់យកទៅលេងផ្សងសំណាងជាបន្តគឺមាននៅលេខ63ក្នុងខ្ទង់ទី1 ជាបន្តទៅទៀតផងដែរសូមបងប្អូនប្រិយមិត្តបន្តទៅមើលនៅការចែកជូននៅតម្រុយខ្ទង់ទី 2 ជាបន្តទៀតអាវងឆ្នោតចេញហើយបាទហើយសម្រាប់នៅក្នុងខ្ទង់ទី 2 ជាបន្តទៀតផងដែរគឺអាវងបានធ្វើការចែកជូនតម្រុយឆ្នោត ដល់បងប្អូនប្រិយមិត្តនៅតម្រុយខ្ទង់ទី 2 គឺមាននៅលេខ 62 អញ្ចឹងគឺថ្ងៃនេះការចែកជូនតម្រុយឆ្នោតអវងខ្ទង់ 2 ខ្ទង់រួចហើយនេះគឺបាននៅលេខ 63 និង 62 ជាបន្តទៀតផងដែរសូមបងប្អូនបន្តទៅមើលនៅការចែកជូននៅតម្រុយខ្ទង់ទី 3 ជាបន្តទៀត អាវងឆ្នោតចេញហើយសម្រាប់ក្នុងខ្ទង់ទី 3ជាបន្តទៀតនេះផងដែរគឺខាងអាវងរបស់ខ្ញុំធ្វើការចែកជូនតម្រុយឆ្នោតដល់បងប្អូនប្រិយមិត្តគឺមាននៅលេខ97ដែលធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់យកទៅលេងផ្សងសំណាងជាបន្ត ហើយថ្ងៃនេះការចែកជូនតម្រុយឆ្នោតអវងរបស់ខ្ញុំក៏បានឈានចូលដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណឹងអញ្ចឹងគឺខាងអវងរបស់ខ្ញុំក៏សូមគោរពនិងជម្រាបលាទៅដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀតនៅការចែកជូនតម្រុយឆ្នោតអវងថ្ងៃទី 24ជាបន្ត